ចិត្តម្នាក់ឯងដល់ខ្លួនឯងចង់បែររនីរួយក្នុងចិន្តាដាំរូបស្រី បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមករៀនលេងបទចម្រៀងបទអន្តងស្នេហ៍របស់បងខែបាទស្រីមុតបាទបទអន្តងស្នេហ៍គឺយើងលេងជាចង្វាក់ pop ចង្វាក់ pop ខ្ញុំធ្លាប់បង្រៀនបងប្អូនហើយហើយគឺយើងគួរបែបម៉េចបងប្អូនអាចចូលទៅមើលនៅក្នុង playlist ដែលខ្ញុំដាក់ចង្វាក់អញ្ចឹងវាមានបាទខ្ញុំរៀនបាន2 3ចង្វាក់ហើយឥឡូវខ្ញុំមករំលឹកមួយសារទៀតចង្វាក់ pop គឺយើងកែបែបនេះ គឺយើងបេះពេញគឺយើងកេះចោះចោះពីរដងហើយឡើងឡើងចោះចោះហើយចំពោះចង្វាក់ពេញបាទហើយកន្លះគឺយើងកេះបែបនេះចោះចោះចំណេះនេះដែលយើងកេះចោះពីរហើយរកខតតែម្ដងហើយចាប់ដើមឡើងឡើងចោះចោះអាហ្នឹងគឺសម្រាប់ចង្វាក់កន្លះអានេះសម្រាប់ពេញអានេះកន្លះគឺកន្លះមានន័យថា2ខតនៅក្នុង1 measure ដល់ពេលពេញនេះគឺ1ខតនៅក្នុង1 measure ហ្នឹង អានេះខ្ញុំសូមបង្ហាញបងប្អូនតិចយើងលឿនតិចហើយដោយសារយើងធ្លាប់រៀនហើយហើយអញ្ចឹងយើងឈៀងមក មាននឹកបងទេមានស្នួនពិសី កន្លែងទីសីយើងចាប់ដើមចូលតែម្ដងវាយយកតែម្ដងគឺចោចោហើយយើងមកដល់ ឃ្លាតកាយ ក្លៀតកាយហើយយើងចាប់ដើមបដូរខតែម្ដងគាត់នៅក្លៀតកាយយើងបដូរខចូលខរេអញ្ចឹងយើងកែឡើងឡើងចុះចុះដើម្បីបន្តនៅមុខនេះទៀតទៅវាមានខមួយទៀតយើងបដូរតាមខដែលខ្ញុំដាក់ឲ្យហ្នឹងទៅឥឡូវយើងមកមើលពេញម្ដងពេញគឺវាបែបនេះដល់ពេលហើយយើងច្រៀងកន្លែងនេះគឺដល់ពេលយើងមានខនៅលើហ្នឹងហើយយើងច្រៀងចាប់ពីហ្នឹងទៅតែម្ដងលេខពាក្យសន្យាលេខពាក្យហើយគឺយើងកែចង្វាក់ពេញតែម្ដងកន្លែងនេះយើងកែពេញណាលេខពាក្យលេខពាក្យយើងកែចចឡើងឡើងចច សន្យាដែលតីធ្លាប់សង កន្លែងសនេះវាមានខមួយទៀតហើយគឺ A minor យើងចុះយើងកែពីនឹងដល់ហ្នឹងមកដល់កន្លែងក្របសអសនេះ A minor គឺយើងកែពេញទៀតមកចុះចឹងទៀតមកឡើងចុះឡើងចុះមកពេញមួយទៀតណាសម្រាប់ពេញបាទឥឡូវចាំខ្ញុំទៅអនុវត្តជាមួយនឹងបទចម្រៀងឲ្យបងប្អូនមើលកុំឲ្យវាវែងឆ្ងាយបាទហើយនឹងការខុសឆ្គងសូមអធិស្ឋានខ្ញុំបរៀននេះគឺសម្រាប់តែការលេងទុកកម្សាន្តទេមិនមែនជាអាជីពទេបាទយើងមកអនុវត្តទាំងអស់គ្នាហើយដើម្បីច្រៀងបទនេះបានគឺយើងត្រូវមាន capo ដើម្បីចាប់នៅខ្ទង់ទី3 capo គឺយើងចាប់ឲ្យគៀកជាមួយនឹងខ្ទង់ចឹងមកដើម្បីវាលឺច្បាស់ល្អបាទឥឡូវយើងលេង intro ទាំងអស់គ្នាហើយ។